តទៅនឹងនៅក្នុងថ្ងៃនេះក៏មានផងដែរតទៅនឹងទិន្នន័យរបស់សហរដ្ឋអាមេរិកនៅវេលាម៉ោង 8:30 នាទីគឺតទៅនឹងទិន្នន័យ Initial Jobless Claim ជាមួយនឹងទិន្នន័យ PCE អញ្ចឹងតទៅនឹងទិន្នន័យនេះក៏បង្ហាញក៏ដូចជានឹងបញ្ជាក់អំពីស្ថានភាពទីផ្សារការងារនិងអតិផរណារបស់សហរដ្ឋអាមេរិកផ្ទាល់ផងដែរជំរាបសួរបងប្អូនអរគ្នាជួបគ្នាជាថ្មីនៅក្នុងកម្មវិធីវិភាគព័ត៌មានប្រចាំថ្ងៃរបស់ក្រុមហ៊ុន GFG Investment ជួបជាមួយនឹងខ្ញុំគុណណាន់នៅថ្ងៃទី26វិច្ឆិកា 2025 នេះខ្ញុំនឹងធ្វើការជម្រាបជូននៅព្រឹត្តិការណ៍ព័ត៌មានផ្សេងៗក៏ដូចជាតាក់ទងនឹងបំរែបំរួលទៅលើតម្លៃទីផ្សារផងដែរជាមួយនឹងតម្លៃហាងឆេងមាសនៅក្នុងពេលបច្ចុប្បន្នគឺនៅស្ថិតនៅក្នុងតម្លៃ $4,163 នៅក្នុងមួយអោនដែលស្មើនឹង $5,015 នៅក្នុងមួយដំឡឹងគឺជាតម្លៃមួយដែលវាមានការកើនឡើងធៀបជាមួយនឹងការពីម្សិលមិញអញ្ចឹងតាក់ទងនឹងតម្លៃដែលវាមានការកើនឡើងនៅក្នុងពេលបច្ចុប្បន្ននេះគឺតាក់ទងនឹងមានព្រឹត្តិការណ៍ព័ត៌មានមួយចំនួនដែលបានកើតឡើងហើយក៏ជាកត្តាដែលបានរុញច្រានឲ្យតម្លៃមាសវាមានការងើបឡើងមកដល់តម្លៃនេះផងដែរអញ្ចឹងតាក់ទងទៅនឹងនៅក្នុងវីដេអូមុនក៏ខ្ញុំបានជម្រាបជូនតាក់ទងទៅនឹងព្រឹត្តិការណ៍ព័ត៌មានតាមរយៈទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលជាទិន្នន័យមួយដែលបង្ហាញអំពីស្ថានភាពរបស់សហរដ្ឋអាមេរិកខ្លួនឯងផ្ទាល់តែម្ដងគឺតាក់ទងទៅនឹងទីផ្សារការងារក៏ដូចជា inflation ឬក៏អតិផរណាអញ្ចឹងតាមអ្វីដែលជាការចេញផ្សាយទៅលើទិន្នន័យការពីយប់មិញនៅវេលាម៉ោង 8:15 នាទីតាក់ទងនឹង ADP ក៏ដូចជាម៉ោង 8:30 នាទីគឺតាក់ទងទៅនឹងព័ត៌មាន PPI ដែលជាព័ត៌មានបង្ហាញពីអតិផរណាអូខេអញ្ចឹងតាក់ទងនឹងទិន្នន័យដែលបានចេញផ្សាយទាំងអស់នោះគឺវាមានការអន់ថយឬក៏ទាបជាងការព្យាករណ៍ខណៈដែល ADP គឺមានការធ្លាក់ចុះរហូតទៅ 13.5K ដែលវាមានន័យថាតាក់ទងទីផ្សារការងារគឺវាមានការធ្លាក់ចុះរហូតដល់ទៅ 13,500 ការងារឯណោះអញ្ចឹងបើធៀបជាមួយនឹងការពីសប្តាហ៍មុនគឺយើងមានការធ្លាក់ចុះត្រឹមតែ 2.5K តែប៉ុណ្ណោះអញ្ចឹងនេះបង្ហាញឲ្យឃើញពីការធ្លាក់ចុះនៃទីផ្សារការងាររបស់សហរដ្ឋអាមេរិកមួយវិញទៀតតាក់ទងនឹង PPI ដែលជាទិន្នន័យមួយដែលបង្ហាញអំពីសន្ទុះរបស់អ្នកផលិតដែលវាមានការធ្លាក់ចុះអញ្ចឹងការធ្លាក់ចុះនោះគឺបង្ហាញឲ្យឃើញអំពីការធ្លាក់ចុះនៃអតិផរណាផងដែរដូច្នេះតាក់ទងនឹងអ្វីដែលបានចេញផ្សាយការពីយប់មិញនៅវេលាម៉ោង 8:15 នាទីនិង 8:30 នាទីគឺជាអ្វីមួយដែលបានគ្រប់គ្រងនៅក្នុងផែនការទម្លាក់អត្រាការប្រាក់របស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកចំណុចនេះហើយដែលបានធ្វើឲ្យប្រាក់ដុល្លារវាមានការចុះខ្សោយតែបានរុញច្រានឲ្យតម្លៃមាសវាមានការកើនឡើងរហូតដល់តម្លៃបច្ចុប្បន្ន $4,163 នៅក្នុងមួយអោនឬក៏ស្មើនឹង $5,015 នៅក្នុងមួយដំឡឹងអូខេឥឡូវយើងមកបន្តតាមដានសម្រាប់ព័ត៌មាននៅក្នុងថ្ងៃនេះវិញម្ដងតើនឹងមានព័ត៌មានអ្វីដែលយើងត្រូវតាមដានបន្តទៀតអញ្ចឹងតាក់ទងនឹងនៅក្នុងថ្ងៃនេះក៏មានផងដែរតាក់ទងនឹងទិន្នន័យរបស់សហរដ្ឋអាមេរិកនៅវេលាម៉ោង 8:30 នាទីគឺតាក់ទងនឹងទិន្នន័យ Initial Jobless Claim ជាមួយនឹងទិន្នន័យ PCE អញ្ចឹងតាក់ទងនឹងទិន្នន័យនេះក៏បង្ហាញក៏ដូចជានឹងបញ្ជាក់អំពីស្ថានភាពទីផ្សារការងារនិងអតិផរណារបស់សហរដ្ឋអាមេរិកផ្ទាល់ផងដែរអញ្ចឹងតាមរយៈទិន្នន័យ Initial Jobless Claim ប្រចាំសប្តាហ៍គឺនឹងបង្ហាញអំពីចំនួនអ្នកអត់មានការងារធ្វើដែលគេទៅបំពេញបែបបទឬក៏បំពេញពាក្យដើម្បីបញ្ជាក់ថាខ្លួនអត់មានការងារធ្វើដើម្បី claim លុយពីរដ្ឋាភិបាលយកមកប្រើប្រាស់ហើយមួយវិញទៀតតាក់ទងនឹង PCE គឺបង្ហាញអំពីការចាយវាយជាលក្ខណៈឯកជនអញ្ចឹងតាក់ទងនឹងចំណុចទាំងអស់នេះក៏ជាទិន្នន័យមួយដែលសំខាន់ផងដែរហើយក៏វាអាចនឹងជាទិន្នន័យដែលអាចមានការ support បន្ថែមទៅលើផែនការអនុវត្តគោលនយោបាយបេវត្ថុរបស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកផងដែរអញ្ចឹងតាមរយៈការព្យាករណ៍ប្រសិនបើទិន្នន័យទាំងអស់នេះមានការធ្លាក់ចុះទាបជាងការព្យាករណ៍នោះឬក៏មានន័យថាមិនល្អនោះទេអញ្ចឹងអ្វីទាំងអស់នេះវានឹងមានការ support បន្ថែមទៀតទៅនឹងតាក់ទងនឹងផែនការទម្លាក់អត្រាការប្រាក់របស់ធនាគារកណ្ដាលដែលវារឹតតែធ្វើឲ្យលុយដុល្លារកាន់តែរងសម្ពាធមានការធ្លាក់ថ្លៃហើយពេលនោះហើយដែលតម្លៃមាសអាចនឹងមានឱកាសខ្ពស់ឬក៏មានភាគរយខ្ពស់នៅក្នុងការងើបឡើងបន្តទៀតប៉ុន្តែផ្ទុយទៅវិញប្រសិនបើទិន្នន័យទាំងអស់នេះវាមានលក្ខណៈល្អប្រសើរនោះក៏វាមានការបង្អាក់នៅក្នុងការដែលមានការចង់ទម្លាក់អត្រាការប្រាក់របស់ Fed ដែលអាចនឹងធ្វើឲ្យលុយដុល្លារវាមានការងើបឡើងមកវិញខ្លះហើយអាចនឹងទាញឲ្យតម្លៃមាសវាមានការធ្លាក់ចុះមកវិញខ្លះដែរអញ្ចឹងតាក់ទងនឹងទិន្នន័យទាំងអស់នេះដែលនឹងមានការចេញផ្សាយនៅវេលាម៉ោង 8:30 នាទីគឺជាទិន្នន័យដែលសំខាន់អញ្ចឹងសូមបងប្អូនធ្វើការតាមដានទាំងអស់គ្នានៅក្នុងការវិនិយោគលើទីផ្សារមួយនេះអរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សម្រាប់ព័ត៌មានបន្ថែមក៏ដូចជាចំណេះដឹងផ្សេងៗទាក់ទងនឹងការវិនិយោគលើទីផ្សារមួយនេះសូមធ្វើការទំនាក់ទំនងមកកាន់ក្រុមការងារតាមរយៈលេខទូរស័ព្ទក៏ដូចជា page របស់ក្រុមហ៊ុនហើយដើម្បីទទួលបាននូវព័ត៌មានថ្មីៗទាន់ព្រឹត្តិការណ៍ទីផ្សារសូមអតិថិជនទាំងអស់ធ្វើការ join Channel Telegram របស់ក្រុមហ៊ុនដែលមាន link នៅខាងក្រោមបាទសូមអរគុណសូមជម្រាបលា